ត្រូវធ្វើយ៉ាងដូចមួយដេចដើម្បីបង្កើនសុវត្ថិភាពការងារពីចម្ងាយ remote work security នីតិកថាព័ត៌មានវិទ្យាបានបញ្ជាក់ថាការបំពេញការងារពីចម្ងាយដោយប្រើប្រាស់បច្ចេកវិទ្យា digital បានក្លាយជាជម្រើសដ៏ពេញនិយមជាពិសេសក្នុងបរិបទនៃការរីករាលដាលនៃជំងឺ covid 19ក្នុងពេលទន្ទឹមគ្នានេះហានិភ័យក៏បានកើតមានឡើងជាបន្តបន្ទាប់ຕົວយ៉ាងការលួចយកទិន្នន័យការស្កាត់ស្ទាក់ចរាចរណ៍ទិន្នន័យ ការលួចជ្រៀតចូលប្រព័ន្ធការចម្លងមេរោគនឹងអង្គភាពល្មើសមួយចំនួនផ្សេងទៀតដែលផ្ដល់ផលប៉ះពាល់ផ្ទាល់ឬប្រយោលដល់បុគ្គលឬស្ថាប័នផងដែរខាងក្រៅនេះជាវិធីសាស្ត្រមូលដ្ឋានចំនួន5ដើម្បីសវត្ថិភាពការងារពីចម្ងាយ1ប្រងប្រយ័ត្នក្នុងការប្រើប្រាស់បណ្ដាញ Wi-Fi សាធារណៈដើម្បីធ្វើការបញ្ជូនតិនន័យទូទាត់ប្រាក់ទំនាក់ទំនងឬដំណើរការប្រព័ន្ធសំខាន់សំខាន់របស់ស្ថាប័ន 2ធ្វើការត្រួតពិនិត្យប្រព័ន្ធតភ្ជាប់មកកាន់ហេដ្ឋារចនាសម្ព័ន្ធ network របស់ស្ថាប័នដើម្បីពិនិត្យការអនុលោមតាមបទដ្ឋានសវត្ថិភាពធ្វើបច្ចុប្បន្នភាពកម្មវិធីដោយដំណើរការវិធីកម្ចាត់មេរោគប្រព័ន្ធប្រតិបត្តិការមានអាជ្ញាប័ណ្ណត្រឹមត្រូវលក្ខណលាក់3ដំណើរការកូននីយកម្ម encryption សម្រាប់ទំនាក់ទំនងផ្លាស់ប្តូរទិន្នន័យនិងដំណើរការប្រព័ន្ធ2ខាងក្រៅបច្ចេកវិទ្យា virtual private network ដែលហៅកាត់ថា vpn បានដៅទូនីតិយ៉ាងសំខាន់ក្នុងការតបព្យាបរវាងអ្នកប្រើប្រាស់ខាងក្រៅចូលទៅក្នុងហេដ្ឋារចនាសម្ព័ន្ធ network ឬប្រព័ន្ធរបស់ស្ថាប័នដោយគំពីចរាចរចតន័យដោយប្រើប្រាស់ច្រកសុវត្ថិភាព security tunnel 4ចៃរំលែកព័ត៌មាននឹងចំណេះដឹងអំពីសុវត្ថិភាពលើបណ្ដាញ internet ជូនដល់បុគ្គលិកជាប្រចាំដោយរៀបចំយន្តការប្រឹក្សាយោបល់និងតំណែងលេខាធិការពីបុគ្គលិកផងដែរ 5. ដំឡើងអភិបាលកិច្ចសន្តិសុខបច្ចេកវិទ្យា digital ធ្វើការពីនិត្យតាមដាននិងឆ្លើយតបប្រកបដោយសវត្ថិភាពកំណត់សម្គាល់ជុលប្រើប្រាស់ VPN ដែលទទួលស្គាល់ត្រឹមត្រូវពីស្ថាប័នបើមិនដូច្នោះទេអ្នកក៏អាចខ្លាចជីជនរងគ្រោះនឹងការលួចយកទិន្នន័យពីសํานักជនខលខូចផងដែរ